បាទសួស្តីអ្នកនរគ្នាថ្ងៃនេះថ្ងៃចុងសប្តាហ៍ហើយពីខាង Ecamp School មានអ្វីមកចែករំលែកអ្នកនរគ្នាបន្តិចគឺពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ប្រព័ន្ធទំនាក់ទំនងនៅក្នុងការឋានណាព្រោះថាជាទូទៅគឺយើងប្រើប្រព័ន្ធច្រើនព្រោះនៅក្នុងអភិវឌ្ឍនៃការតិចណូឡូជីរបស់យើងហ្នឹងគឺយើងប្រើជាមានថាជួនកាលយើងប្រើ Messenger ជួនកាលប្រើ LINE ជួនកាលប្រើ WeChat WhatsApp Viber Telegram ឬក៏ស្អីស្អីកម្មវិធីជាច្រើនណាក្នុងការទំនាក់ទំនងការប្រើប្រាស់ប្រព័ន្ធនៅការឋានអញ្ចឹងគឺខ្ញុំថ្ងៃនេះគឺខ្ញុំចង់ណែនាំមួយគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធទំនាក់ទំនងទាំងអស់ហ្នឹងក្នុងហ្នឹងគឺមានមួយដែលល្អនៅពេលបច្ចុប្បន្ននេះអញ្ចឹងណានៅក្នុងឆ្នាំ2018ហ្នឹងគឺមានមួយដែលល្អហើយកំពុងមានការប្រើប្រាស់ជាច្រើនអញ្ចឹងណាអញ្ចឹងអូខេអញ្ចឹងមុននឹងចូលទៅក្នុងប្រធានបទសូមជួយ Subscribe បើអ្នកប្រើ YouTube ហើយនឹងបើសិនជាអ្នកប្រើ Facebook ជួយ Like Page ផងអូខេអញ្ចឹងគឺយើងចូលទៅក្នុងប្រព័ន្ធដែលយើងកម្មវិធីដែលធ្លាប់ប្រើគឺទី1គឺមាន LINE Messenger ផង Facebook Telegram WeChat WhatsAppហើយនឹង Viber អញ្ចឹងនៅក្នុងទាំងអស់ហ្នឹងកម្មវិធីទាំងអស់ហ្នឹងគឺខ្ញុំធ្លាប់ប្រើទាំងអស់ហើយក្រោយពីខ្ញុំប្រើហើយអនុវត្តជាក់ស្ដែងច្រើនដងមកហើយគឺខ្ញុំឃើញមានកម្មវិធីមួយដែលងាយស្រួលអញ្ចឹងណានៅក្នុងការឋាននៅពេលដែលយើង process មកថាយើងចង់បញ្ជាទៅផ្នែកការឋាន A ណាមួយនោះគឺចង់ឲ្យប្រាប់ថាឥឡូវកម្លាំងយើងគួរធ្វើចេះវាលឿនហើយយើងអាច forwardអ្វីផ្សេងទៀតបានច្រើនមែនតើអញ្ចឹងខ្ញុំសូម recommend កម្មវិធីមួយគឺកម្មវិធី Telegram អញ្ចឹងណាបាទ Telegram អញ្ចឹងកម្មវិធីចុះកម្មវិធី LINE Messenger នេះ Messenger នេះគឺកម្មវិធីដែលគេប្រើច្រើនជាងគេអញ្ចឹងណាបាទអញ្ចឹងហេតុអីបានខ្ញុំ recommend Telegram ព្រោះថា Telegram វាអាចយើងនឹងអាចមើលឃើញពីគុណសម្បត្តិរបស់វាគឺទី1កម្មវិធី Telegram យើងអាចបង្កើតក្រុមបានច្រើនហើយយើងមើលទៅ template របស់វាគឺងាយស្រួលមើលនៅពេលនៅក្នុង computer ក៏យើងងាយស្រួលមើលនៅក្នុងទូរស័ព្ទដៃនៅក្នុង phone នោះគឺយើងស្រួលមើលដែរអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលយើងប៉ុស្តិ៍ការឋានយើងពីដំណើរការ process ផ្សេងៗហ្នឹងគឺវាលឿនអញ្ចឹងណាការប៉ុស្តិ៍រូបវាលឿនវាធ្វើឲ្យដំណើរការនៃការងាររបស់យើងហ្នឹងកាន់តែងាយស្រួលជាងមុនអញ្ចឹងណាអញ្ចឹងយើងនិយាយអំពីជម្រើសអំពីការប្រើប្រាស់កម្មវិធី Telegram តិចអញ្ចឹង Telegram ទី1កម្មវិធីនេះគឺអាច add បានដល់រហូតទៅដល់100,000 member មានន័យថា100,000 member អញ្ចឹងណាបាទ100,000 member ជើងច្រើនមែនតើបាទមួយទៀតនោះគឺកម្មវិធីនេះគឺអាចមានន័យថា play voice យើងចុចទៅ voice តែម្ដងមកចុចស្ដាប់ម្ដងពឹបអញ្ចឹងវាលោតមកអូតូបន្តិចមកអាខាងក្រោមនេះក៏គេក៏វារ៉ាន់មកឲ្យដែរអញ្ចឹងមានន័យថាអូម៉ាដូចយើងកំពុងតែធ្វើដំណើរតាមផ្លូវបើកឡានបើកម៉ូតូហ្នឹងយើងក៏ចុចមកដាក់កាសស្ដាប់អញ្ចឹងយើងស្ដាប់ម្ដងគឺចប់តែម្ដងរហូតតែម្ដងណាហើយមួយទៀត voice របស់វានេះគឺអាច share បានមានន័យថា voice ហ្នឹងគឺអាច share បានអញ្ចឹងណាបាទបាទអញ្ចឹងគឺ voice របស់វានឹងគឺយើងអាច share បានទៀតមានន័យថាយើង share voice ហ្នឹងទៅណាទៅណាអញ្ចឹងកម្មវិធីខ្លះពិបាកក្នុងការ share voice share សំឡេងណាបាទសំឡេងរបស់យើងនិយាយហើយ
ជួនកាលអត់អាច share បានទៀតយើងអាច share បានតែរូបភាពទៀតអញ្ចឹងគឺវាមានផលវិបាកហ្នឹងអញ្ចឹងនៅក្នុង Telegram ហ្នឹងគឺកម្មវិធីចុងក្រោយដែលគេ combine មកហើយអញ្ចឹងយើងធ្វើឲ្យមានលក្ខណៈងាយស្រួលក្នុងការ share voice របស់យើងទីមួយចុច play សំឡេងតែម្ដងទៅគឺវា run automatic តែម្ដងអញ្ចឹងណាវា run ទាំងអស់មកអញ្ចឹងយើងបាច់ចំណាយពេលអង្គុយចុចម្ដងមួយស្ដាប់ម្ដងមួយស្ដាប់ម្ដងមួយចុចតែម្ដងវាឲ្យយើងស្ដាប់បានរហូតអញ្ចឹងណាហ្នឹងហើយអញ្ចឹងទី2វាអាច share voice ទី3គឺអា voice ហ្នឹងគឺវាអាចវែងណាខ្ញុំ record បាន 3-4 នាទីដូចអត់ដាច់ទេអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាមានលក្ខណៈងាយស្រួលមែនតើអញ្ចឹងណាអូខេបន្តមកអ្នកនរគ្នាត្រូវបង្កើត group នៅក្នុងក្រុមហ៊ុនណាដើម្បីងាយស្រួលណាអញ្ចឹង Telegram យើងអាចបង្កើត group បានច្រើនអញ្ចឹង group យើងដាក់មក group group របស់ក្រុមហ៊ុនរបស់យើងអញ្ចឹងមានន័យថាយើងមាន event ឯមួយទៅគឺយើងប៉ុបតែក្នុងនឹងមួយគឺ member នៅក្នុងនឹងគឺបានដឹងទាំងអស់ណាក្រុម warehouse ក្រុមឃ្លាំងក្រុមកម្មងឯវ៉ាន់ក្រុមសម្រាប់ leader មានន័យថា leader ខ្ញុំឧទាហរណ៍ដូចជា site manager project manager ប្រធានក្រុមហ៊ុនប្រធាន admin ប្រធានទាំងអស់គឺអាចជាន់នៅក្នុងក្រុមនឹងមួយបានគេហៅថាក្រុម leader ទី5គឺ attendant group អញ្ចឹងមានន័យថាអ្នកអស់គ្នាអាចប៉ុស attendant របស់ខ្លួនឯងមានថាវត្តមានរបស់ខ្លួនឯងនៅតាមការដ្ឋាននីមួយៗគឺអាចបង្កើតក្រុមនឹងមួយទៅសម្រាប់រាយការណ៍នៅរបាយការណ៍ជាងកម្មករប្រចាំថ្ងៃតទៅមកផ្សាយក្រុមមានន័យថាការដ្ឋានមួយៗត្រូវបង្កើតមកការដ្ឋានមកក្រុមទៅដើម្បីឲ្យគេរឿងការដ្ឋានណានៅនឹងអ្នកដោះស្រាយហើយនឹងយើងចង់បញ្ជាទៅការដ្ឋានណាមួយក៏ងាយស្រួលដែរអញ្ចឹងណាបាទអញ្ចឹងគឺខ្ញុំ recommend កម្មវិធីនេះមួយវាល្អមែនតើអញ្ចឹងណានៅពេលបច្ចុប្បន្នណាโอเคអញ្ចឹងអត់មានអីទៀតទេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូពីដើមដល់ចប់អរគុណ